Nissan Versa ឆ្នាំ 2021 ឥឡូវនេះមានតម្លៃចាប់ពី $14,530 សម្រាប់ model Versa S ដែលបំពាក់ប្រអប់លេខដៃ 5 វគ្គថ្លៃជាង Series ឆ្នាំ 2020 ចំនួន $200 ប៉ុណ្ណោះជាមួយគ្នានេះ Versa S ដែលប្រើប្រអប់លេខ Auto Electronic CVT នឹងមានតម្លៃចាប់ពី $16,600 រថយន្ត Sedan ខ្នាតតូចនេះបំពាក់ម៉ាស៊ីនសាំងចំណុះ 1.6 លីត្រ ទំហំ 4 សីឡាំង មានកម្លាំង 122 សេះ ហើយមានកម្រិតស៊ីសាំងជាមធ្យម 6.7 លីត្រ ក្នុង 100 គីឡូម៉ែត្រ ទោះបីជាវាមានតម្លៃ ធូរ ថ្លៃ មែន ប៉ុន្តែ Versa មានបំពាក់បច្ចេកវិទ្យា Nissan Safety Seal 360 អេក្រង់កម្សាន្ត Touch Screen ទំហំ 7 អ៊ីង មុខងារម៉ាស៊ីន ត្រជាក់ Auto យ៉ាន Alloy ទំហំ 17 អ៊ីង ចង្កៀងមុខ LED និងអំពូល Cut-up ជាដើម